ទ្រូងហើយនឹងណែនក្បាលតែលោកក៏ថាមកស្អែកវិញនឹងមិនទេកូនអត់ចោលឆ្កែចោលឆ្មានៅផ្ទះសិននោះមន់អីមកហើយគេទៅវិញនឹងអស់ហ្នឹងហើយគាត់ថាឲ្យអូននៅមួយម៉ែម៉ែថាឲ្យអូននៅធ្វើអីបើវាមិនចេះលក់ចេះដូរដែរ ទៅពុកដាំពួនហើយពុកមកវិញទៅសម្រាប់ទៅវិញហើយ អត់នៅទេអាវាត្រូវទៅជួដីដាំពោតតលងដាំអស់ហើយតាកូនតែដឹងក៏ដឹងដាំថងណាថាដាំពោតដាំពោតបែបដីដាំល្ងមកផ្ទះនឹងដឹងយ៉ាងពុកថាមកធ្វើឆ្នាំហ្នឹងបើឥឡូវបាត់ធ្វើមិនតាន់ទេគឺអត់ទឹកផងសាបផងព្រុសផងអញ្ចឹងបានអីធ្វើតាន់កូនវាងាប់អត់ទឹកហ្នឹងណាយើងហ្នឹងនេះហួសពីដល់កូនខែសាបអូសវុនវាម្ដងទៀតកំពុងនៅពេទ្យនោះ បាទយើងញ៉ាំបាយបឹបបឹបបឹបជាហីហ៎ចានមកវាវាពេលគាត់ច្រើនទៅវាចាស់នេះមកកូនវាធំវាធំកូនគូក៏គាត់នេះឡប៉ះទៅមក ហ្នឹងហើយព្រោះវាវាបាក់វាបានវាវះទៀតហ្នឹងវាហូរឈឺក្នុងមុខរបួសហ្នឹងណាកូន 100ហ្នឹងណាមួយល្អពុកទៅពិសាអត់ពីដៃពោះអត់ចឹងដៃពោះ វិញបាទ100ហ្នឹងពីអាហ្នឹង3 3គាត់ទៅ បាទ ឥឡូវលើកនេះគេគេវះគេបាសាច់បាអីអាតអីមើលមិនដែរគេឲ្យធ្វើគេឲ្យធ្វើការប៉ុន្តែវាអត់ចេះស្នំខ្លួនដែរហ្នឹងដូចតែម៉ែចឹង អត់ហងមី ធ្វើបានតិចតិចចង់ធ្វើអត់ចង់ អត់អ្នកធ្វើស្រែ